សូមឲ្យទទួលបាននៅចំណែកបុណ្យកុសលទាំងអស់នេះសូមទទួលបាននូវសេចក្តីសុខសេចក្តីចម្រើនទីបញ្ចប់ក៏សូមលើកនៅមហាកុសលឧទ្ទិសថ្វាយទិសជូនចំពោះទៅដល់ដួងព្រះវិញ្ញាណក្ខន្ធរបស់អតីតព្រះមហាវីរក្សត្រគ្រប់គ្រប់ព្រះអង្គព្រមទាំងអតីតវីរយុទ្ធជនវីរយុទ្ធនារីទាំងឡាយទាំងពួងព្រមទាំងប្រជាពលរដ្ឋគ្រប់សកលវណ្ណៈទាំងអស់ដែលលោកបានពលីជីវិតការពារទឹកដីមាតុភូមិកម្ពុជាគ្រប់សម័យកាលទាំងឡាយទាំងពួងព្រមទាំងឧទ្ទិសកុសលផលបុណ្យទៅដល់សពសត្វអតិកម្ចាស់កម្មម្ចាស់ពៀម្ចាស់រោគាជាធីទាំងឡាយទាំងពួងក៏សូមរលត់បានត្រេកអរអនុមោទនាអាបុត្រលោកតាគុំលុនក៏លោកតាបោះមហាគុពិសីពលិមហាព្រំលោកបានប្រពធ្វើនៅពិធីបុណ្យតេកណានុបទាននៅក្នុងពលកម្មថ្ងៃនេះសូមលោកបានត្រេកអរអនុមោទនានៅមហាកុសលដ៏ប្រពៃថ្លៃថ្លានេះហើយក៏សូមដួងព្រះវិញ្ញាណក្ខន្ធអតីតព្រះមហាវីរក្សត្រគ្រប់គ្រប់ព្រះអង្គព្រមទាំងវីរយុទ្ធជនវីរយុទ្ធនារីទាំងឡាយទាំងពួងលោកបានបដិសន្ធិវិញ្ញាណនៅក្នុងទីដ៏ខ្ពង់ខ្ពស់ទីដ៏ប្រសើរមហាបុណ្យកុសលដ៏ប្រពៃថ្លៃថ្លាមួយផ្នែកទៀតក៏សូមលើកឧទ្ទិសថ្វាយចំពោះទេវតាគ្រប់ទីឋានទាំងឡាយទាំងពួងនៅក្នុងព្រះរាជាណាចក្រកម្ពុជាជាពិសេសទេវបុត្រទេវធីតាបារមីវត្ថុស័ក្តិសិទ្ធិដែលលោកផដ្ឋារក្សានៅក្នុងប្រាសាទនេះផ្ទាល់ក៏សូមលោកបានជ្រះថ្លាត្រេកអរអនុមោទនារីករាយនឹងបុណ្យកុសលទាំងអម្បាលបាននេះហើយក៏សូមស្ដេចជាប្រោះព្រំកកប្រសិទ្ធប្រទាននៅពរជ័យសិរីមង្គលវមហាប្រសើរជូនដល់លោកតាគុំលុនក៏សូមមានសុខភាពល្អបរិបូរណ៍ជាអង្គរោគាជាធិជំងឺឈឺស្កាត់ទាំងឡាយទាំងពួងបានបន្តជាមនុស្សដ៏ត្រជាក់ដល់សិទ្ធិគុណប្រុសស្រីគ្រប់ទិសទាំងពួងទាំងក្នុងនិងក្រៅប្រទេសសូមឲ្យលោកអ្នកបានសម្បកទៅនឹងពុទ្ធពរអាយុវណ្ណៈសុខៈពលៈតល័យ4ប្រការសពការសពពលាគ្រប់គ្រប់គ្នាកបីអខាឡាយអេវ៉ាន់។